របៀបកំណត់ជាសង់ទីម៉ែត្រគឺយើងសូមចូលមកកាន់ពាក្យ file ចូលពាក្យ options ចូលមកពាក្យ advanced សូម scroll down ហើយស្វែងរកពាក្យ display សូមក្រឡេកមើលទៅកាន់ពាក្យ show measurements in units of ដោយកំណត់ពាក្យ inches ទៅជា centimeters ទៅមកសូមចុច OK